សូមជូនរឿងសារិកាកែវវងភាគទី6មេនវិនាងឡើងតាក់ស៊ីទៅភ្លាមមួយរំពេចស្រមោលតាក់ស៊ីបើកយ៉ាងលឿនដូចព្យុះកាត់តាមដងវិថីតូចធំពេលនោះស្រស់ស្រីនាងនិយាយលែងរួចព្រោះកំភ្លឹងភ្ជង់នាងជាប់ទាំងសងខាងស្រីក៏កាន់តែបើកភ្នែកលែងរួចពេលដែលដឹងខ្លួនឡើងវិញនាងស្ថិតនៅក្នុងបន្ទប់មួយជាស្រេចមាននវិខំបបោមាត់ស្ទើរតែដាច់ចេញឈាមមិនគួរណាមានរឿងយ៉ាងនេះសោះព្រោះនាងមិនដែលជិះតាក់ស៊ីទេទើបតែថ្ងៃនេះដោយខ្លាចវិជាស្គាល់កន្លែងមិនល្អហើយសុខចិត្តជិះតាក់ស៊ីដឹងអីមិនជួបនឹងហេតុការគួរឲ្យអាក្រក់យ៉ាងនេះតែម្ដងទ្វាររបាក់ឡើងស្រស់ស្រីនាងត្រៀមខ្លួនជាស្រេចស្រាប់តែមាននវិភ្ញាក់ព្រឺដោយធ្លាក់ពីលើមេឃអាថ្មដាគឺពិតជាថ្មដាទាំងសាច់ទាំងឈាមមែនគេសើចយ៉ាងសប្បាយពេលដែលឃើញស្រស់ស្រីអ្នកភ្នាក់យ៉ាងនេះហាហាហានឹកបងខ្លាំងណាស់តើឬព្រលឹងបងបានជាជួបនឹងបងហើយស្រែកហៅខ្លាំងម្លឹងម្លឹងឆ្នាំនេះអូនល្អណាស់បងមើលសឹងតែមិនស្គាល់ហេតុតែគូប្រេងពិតជាមិនព្រាត់មែនបងតែងតែស្រមៃឃើញថាអូនជាស្រីក្រមុំក្មេងខ្ចីម្នាក់ដ៏ល្អបើបាត់អូនទៅមិនដឹងជាប្តីអូនខ្វល់ខ្វាយយ៉ាងណាទេឬមួយក៏លែងលះគ្នាយូរហើយណាអូនសម្លាញ់ចាំជាអត់គេខ្មាស់មែនមនុស្សអីក៏ថោកទាបយ៉ាងនេះខ្វះណាស់តើឬស្រីពេញនគរហេតុអីក៏ឯងប្រាថ្នាប្រពន្ធគេទៅវិញតែខ្មៅរបស់បងល្អលើសពីស្រីក្រមុំរាប់រយដងទៅទៀតមានអីបើចិត្តសឿងបើមុខឯងតើតើវាក្រាស់ប៉ុណ្ណាតើបានជានិយាយមិនចេះខ្មាស់យ៉ាងនេះអូនពូកែនិយាយណាកំជូលណាតែថាយើងមិនបានប្រាប់ទីនេះមិនមែនជាភ្នំដងរៃទេគឺជាតិចសាក្លាហានណាស់តេតាអូនសម្លាញ់យ៉ាងណាក៏នៅតែកិច្ចបន្ធត់ពីច្រមុះបងដាមុននេះបងថាមគ្មានសល់ទេនាងតើយកដៃស្ទាមផ្ពាល់ស្ទុះទាំងកំរោលទៅរកថ្មដាតែអាមេចៅនេះវាមានស្នៀតប្រយោជន៍ខ្ពស់ជាទីបំផន់វាកិច្ចយ៉ាងរហ័សធ្វើឲ្យស្រស់ស្រីរឹតតែខឹងទ្វេឡើងដោយមិនអាចធ្វើអ្វីគេកើតនាងស្ទុះទៅដល់ចិញ្ចៀងម៉ាំងម៉ាំងឈប់សិនមិនក៏អូនធ្វើបែបនេះទៅវិញសារិកាតម្រាំតែចាប់ដៃនាងជួមស្រីលង្ហើមជួមស្រាច់ទៅហើយពេលនេះទើបយើងដឹងថាស្រីស្រស់ដែលស្អាតហើយពូកែទៀនសាលីគឺពិតជាសារិការបស់យើងមែនលែងលែងយើងភ្លាមតែចុះបងមានទៅធ្វើអីអូនឯណាកេងទៅចាំបងទៅរកឋានមកស្អំដៃឲ្យដល់ពេលជាបងឲ្យវាយបងមកសេរីមានអវិបេបមាត់ណាតើដល់ពេលណាបានលោកចៅឯងលែងខ្ញុំទៅវិញឲ្យតើឯងស្ដាប់បងនិយាយបងនឹងឆាប់លែងអូនទៅវិញភ្លាមបងមិនទុកឲ្យនៅយូរទេឲ្យស្ដាប់គ្នាម្ដេចនឹងចូលតើបើមួយជាចៅមួយជាមនុស្សយ៉ាងនេះនោះថ្មដាសើចយ៉ាងខ្លាំងបើនៅតែចៅមិនមែនជាមនុស្សទេឬអោបើសម្លាញ់បងអើយហេតុអីក៏អូនដាក់ទណ្ឌកម្មចៅខ្លាំងម្ល៉េះស្មានតែចៅនឹងវាគ្មានបេះដូងឬឆាប់ថយចេញភ្លាមតើខ្ញុំធន់នឹងលោកចៅឯងណាតែនៅយូរវាធ្វើឲ្យកាំងបេះដូងខ្ញុំស្លាប់ជាមិនខានឡើយបងមិនជឿថាអូនខ្សោយដល់ថ្នាក់នឹងទេព្រោះអូនជាស្រីម្នាក់ដែលឆ្លាតហើយពូកែប្រយុទ្ធទៀតកេងទៅណាបងទៅហើយថ្មដាចាញ់ទៅផុតញ៉ាំងនៅកេងបោះដៃបោះជើងទាំងឈឺសន្ធឹងសន្ធៃកំពុងតែគិតរកមធ្យោបាយបែបណាដើម្បីឲ្យចេញពីទីនេះរួចតែយើងត្រូវរកវិធីណាទៅដើម្បីឲ្យចេញពីទីនេះបាននោះជាពិសេសត្រូវតែបើកមុខអាមេចៅនេះឲ្យទាល់តែបានមែនហើយដល់ពេលបាយស្រីធ្វើពុតជាកេងលក់ថ្មដាស្រីហៅនាងតែតែងសារិកាញ៉ាំបាយអូនបែបយប់មិញគ្មានកេងទេមើលតែបានជាកេងថ្មនេះហើយមិនទាន់ភ្ញាក់យ៉ាងនេះមេចៅអន់ទៅក្បែរស្រីត្រូវនាងតូចចាប់ខ្វាស្រមុខជាប់តែគេរហ័សជាងនាងគិតទៅទៀតអ្នកកំឡោះគេចចាញ់យ៉ាងរហ័សអាយ៉ាគិតចង់យកស្បែកមុខបងផងទេតាមិនអីទេអូនគង់តែមានថ្ងៃណាមួយអូនបានឃើញមុខរបស់បងហើយគឺនៅថ្ងៃដែលយើងរៀបការជាមួយគ្នានោះណាលោកឯងគិតថាចង់ឃុំខ្ញុំនៅទីនេះរហូតឬមិនមែនយ៉ាងនេះទេតែបងត្រូវទុកអូននៅទីនេះមួយរយៈសិនហើយកុំសង្ឃឹមថាមាននរណាមកជួយអូនឲ្យសោះនោះស្រស់ស្រីបន្លឺទាំងសំឡក់គេថ្មែអូលោកចៅឯងស្មានថាខ្ញុំនេះខ្វះមិត្តប្រុសមកជួយខ្ញុំណាស់ទៅទេច្រឡំហើយអ្នកណាមិនស្គាល់សាលីតែគ្មាននរណាដឹងថាអូននៅទីនេះទេសារិកា
លោកឯងចំជាចង្រៃមែនធ្វើឲ្យខានការរៀនសូត្ររបស់ខ្ញុំអស់រលីងបងក៏អាចបង្រៀនអូនបានដែរទេតាមើលរៀនមេរៀនទីប្រមាណហើយញ៉ាំបាយរួចចាំបងបង្រៀនបានហើយបានហើយលោកឯងគិតចង់ធ្វើអីខ្ញុំស្រែកហើយស្រីដែលបងខំស្រឡាញ់រឿងអីដែលបងមានគំនិតចង់ធ្វើបាបអូននោះគឺគ្មានអ្នកណាគេលើកដៃសម្រាប់អូនតកាទេបើអញ្ចឹងញ៉ាំមុនខ្ញុំតើបងញ៉ាំរួចហើយខ្ញុំក៏មិនខ្ចីញ៉ាំដែរបានបានកុំអាលលោបងបងប្រញ៉ាំជាមួយអូនហើយស្លាប់ព្រមមានតែមួយគេញ៉ាំម្ដងម្នាក់ទាល់តែអស់បាយពីរចាននាងតូចតាមសង្កេតមើលចរិតរបស់មីចៅដូចជារៀបសានណាចាស់តែហេតុអីបានជាមកធ្វើចៅទៅវិញត្រមមិនបានស្រស់ស្រីក៏ស្រែកសួរទៅគេភ្លាមណែរួចចុះពេលណាបានលោកឯងឈប់ធ្វើចៅពុជពងវងត្រកូលរបស់បងជាចៅរឿងអីដែលបងត្រូវឈប់ធ្វើចៅនោះស្រស់ស្រីនឹងខំថ្មីស្ទើរបាក់បើអញ្ចឹងមនុស្សលូតត្រង់នឹងចៅមិនអាចនៅក្បែរគ្នាបានឡើយគឺវាប្រៀបបីដូចជាសាំងនឹងភ្លើងទឹកនឹងប្រេងយ៉ាងដូច្នោះដែរមិនអាចនឹងរលាយចូលគ្នាទេបើន័យថាបើបងឈប់ធ្វើចៅអូនព្រមរៀបការជាមួយនឹងបងមែនទេមិននឹងជាមុខយ៉ាងណាផងនោះរឿងអីដែលខ្ញុំត្រូវព្រមរៀបការជាមួយនឹងលោកតកានតើឲ្យខ្ញុំព្រមអីក៏ងាយងាយម្ល៉េះបងមិនចង់បើកឲ្យអូនឃើញទេខ្លាចអូនឯងសន្លប់ណាថាម៉េចខ្លាចខ្ញុំសន្លប់ឬខ្ញុំទាយមិនឲ្យខុសទេមុខលោកឯងមិនបានមួយចំណិតមុខសង្សារខ្ញុំផងណាសង្សារតើសង្សារអូនឈ្មោះអីដែរតើទោះជាប្រាប់ក៏លោកមិនស្គាល់ដែរគេនោះជានិមិត្តមែនទេគេជាប្តីរបស់ខ្ញុំបើកុំតាលោកចៅឯងម្ល៉េះយើងមិនបានលែងលះគ្នាទេអូនឯងចូលចិត្តបន្លំភ្នែកបងណាស្មានតែបងវាភ្លឺណាស់ទៅឬនៅកំឡោះដូចបងមិនមែនចេះតែដើរស្រឡាញ់ប្រពន្ធគេនោះទេអូនយល់ច្រឡំហើយមិនស្រឡាញ់ប្រពន្ធគេទេតែលួចស្រឡាញ់គេបងនឹងថានិមិត្តគេមិនស្រឡាញ់អូនទេបានជាបងស្រឡាញ់អូនណាលោកចៅឯងពូកែមើលចិត្តមនុស្សណាស់និយាយយ៉ាងម៉េចក៏មិនស៊ីខ្សែគ្នាដែរសានិកាពេលណាដែលបងរកមនុស្សម្នាក់ឃើញបងឈប់ធ្វើចៅទៀតហើយរកនរណាស្រីឬប្រុសបងមិនណៃប្រាប់អូនបានទេព្រោះនេះជាបញ្ជារបស់ប៉ាបងទេគេងទៅណាបងទៅសម្រាកហើយគេដើរចេញទៅផុតមានអវិញ្ញាណនៅសម្លឹងមិនដាក់ភ្នែកទៅលើសោបន្ទប់ទាំងនិយាយតិចតិចថាកិនស្មានថាយើងមិនអាចចេញពីបន្ទប់នេះបានឬលោកអញយល់ច្រឡំធំហើយបច្ចេកទេសបើកសោទ្វារគឺសាលីបកែលេខ1តែយើងចង់ដឹងថាតើលោកចៅឯងនេះជាអ្នកណាស្រីតូចដែលគិតតែម្នាក់ឯងរហូតដល់ពាក់កណ្ដាលអាត្រៀតញ៉ាំងបើកទ្វារចេញយ៉ាងរំភើយតាមពិតទីនេះគឺជាអូតាលទេតាញ៉ាំងសែនភ្នាក់ព្រោះមនុស្សម្នាក់កំពុងតែអប់កម្មចន្ទាឡើងមកដោយលំបាកញ៉ាំងស្រែកសួរភ្លាមនេះលោកកើតអីហ្នឹងអាឈាមមានអវិសានភ្នាក់គេនោះក៏ភ្នាក់បន្តិចដែរតោះខ្ញុំជូនលោកតប៉ែនតែកុំអីខ្ញុំអស់កម្លាំងណាស់តែនៅទីនេះមិនបានទេណាលោកចៅចាញ់ចូលច្រើនណាស់ខ្ញុំចង់ជួយលោកដែរតែខ្ញុំជូនខ្ញុំទៅបន្ទប់សិនតើខ្ញុំអស់កម្លាំងណាស់តាមពិនគេគឺជាវិជ្ជាដែលត្រូវរបួសដោយសារការវាយតប់ជាមួយពួកចៅមួយក្រុមនៅតាមផ្លូវស្រស់ស្រីនាងនិយាយមួយមួយខ្ញុំថាគ្មានចៅឯណាក្រៅពីអាចចង្រៃនឹងទេវាចាប់ខ្ញុំមកដាក់នៅក្នុងបន្ទប់នេះប្រហែលថ្ងៃហើយក្រោយពីបាយពីលោកនៅមុខសាលារៀនមកវិជ្ជាសួរដោយភ្ញាក់អាដល់ម្លឹងផងតើវាមានធ្វើបាបនៅនាងទេអត់ទេតែពិបាកយល់ចិត្តវាណាស់និយាយបណ្ដានាងលៀងរបួសឲ្យគេបណ្ដាវិជ្ជាសួរទៅស្រីទៀតហេតុអីក៏នៅនាងចេញពីបន្ទប់នេះរួចគ្មានអ្វីដែលដាក់ខ្ញុំជាប់ទេនៅនាងពូកែណាស់ណោះយើងគួរតែចេញពីទីនេះឬលោកកុំអីចាំភ្លឺតែម្ដងតើតើខ្លាចវារកខ្ញុំឃើញណាខ្ញុំនឹងការពារនាងបានមិនអីទេទុកចិត្តលើខ្ញុំចុះការពារខ្ញុំរបួសប៉ុណ្ណឹងហើយមិនអាចវេជ្ជនាវាបានទេលោកតែដើម្បីនាងខ្ញុំស៊ូស្លាប់មិនស្ដាយជីវិតទេនាងតើយកដៃឆ្លៀកក្បាលពូលគិតទៅឲ្យតិចជួបប្រុសណាក៏ដោយសត្វតារងខ្លួនចង់ស្លាប់ចំនួនខ្ញុំទាំងអស់អាងតែអណ្ដាតអត់ឆ្អឹងចេះតែក្រលាស់មែនសំទោសទៅចុះលោកខ្ញុំស្គាល់លោកយូដាហើយតើលោកធ្វើការនៅកាណាដាខ្ញុំជាវិស្វករអូពិតជាប្រសើរមែនធ្វើការធំណាស់ដែរទេតារួចចុះលោកគិតត្រឡប់ទៅស្រុកខ្មែរវិញពេលណាដែរប្រហែលជាកន្លះខែទៀត
ខ្ញុំសំទោសលោកជាមុនបើពេលណាដែលលោកត្រូវវិលត្រឡប់ទៅប្រទេសវិញសូមមេត្តាឲ្យដំណឹងខ្ញុំផងខ្ញុំចង់ផ្ញើសម្បត្តិទៅសួរសុខទុក្ខមិត្តរបស់ខ្ញុំម្នាក់បានបណ្ដៃទេខ្ញុំស្វាគមន៍ចនិចបានមេនវីនឹងហាក់ដូចជាមានចិត្តរីករាយផ្លែកពេលដែលបាននៅចិត្តវិជ្ជាតែអារម្មណ៍របស់ស្រីបានហើយចោលរាងកាយឲ្យស្រមៃទៅដល់រឿងរ៉ាវដែលបានកើតឡើងនៅពេលដែលជួបជាមួយនិមិត្តនៅក្នុងជំរំភ្នំដងរែកនាងមិនអាចបំភ្លេចបានឡើយនៅអនុស្សាវរីយ៍ទាំងអស់នៅដកជាប់ក្នុងខួរក្បាលរបស់នាងជានិច្ចតែនាងមិនអាចសមុទ្រស្នេហកម្មព្រះអាទិត្យយ៉ាងចោលពន្លឺក្រហមច្រាមកលើផ្ទៃសមុទ្រនាពេលព្រឹកព្រលឹមថ្ងៃនេះយើងឃើញវសៀនិងសាលីសាលិកាបណ្ដាគ្នាត្រសងមកឆ្នេរសមុទ្រដើម្បីស្រូបយកខ្យល់បរិសុទ្ធនាពេលព្រឹកព្រលឹមពេលដែលនៅចិត្តវសៀអ្នកហាក់ដូចជារីករាយណាស់គឺសប្បាយរីករាយជាងនៅក្បែរនិមិត្តព្រោះនិមិត្តច្រើនតែដំឡើងថ្មងដាក់នាងរីឯវសៀវិញគឺជួយចាត់ពាក្យផ្អែមល្ហែមយកចិត្តទុកដាក់នឹងនាងណាស់ធ្វើឲ្យនាងសើចជាប់ចិត្តក៏បន្តអនុស្សាវរីយ៍ជាមួយនិមិត្តពិតជាមិនអាចធ្វើឲ្យនាងបំភ្លេចបានឡើយព្រោះគេជាបរិសទី1ហើយដែលបានឆ្លើយថាជាប្តីនឹងធ្លាប់អបនាងជាប់នឹងដើមទ្រូងនឹកទៅដល់រឿងអតីតកាលនាងធ្វើមុខស្មាមើលទៅផ្ទៃសមុទ្រហាក់ដូចជាអសង្ឃឹមព្រោះជីវិតស្រីបីដូចជាដំណក់ទឹកនៅដក់នៅលើស្លឹកឈូកយ៉ាងដូច្នោះដែរកំហឹងសងសឹកនៅដក់ជាប់ពេញខួរក្បាលរបស់នាងការស្រាវជ្រាវបានលេចចេញពន្លឺខ្លះខ្លះហើយតែមុខមនុស្សនៅតែងងឹតសូន្យសងដដាតាថ្ងៃណាទៅដែលនាងអាចសម្រេចភារកិច្ចនេះបាននោះស្រីដកដង្ហើមធំទាល់តែវិជាគេសួរមកកាន់នាងបានធីតាភញាក់អេអ្នកនាងគិតទៅដល់ណាហ្នឹងអឺខ្ញុំគិតថាជើងមេឃដែលនៅឆ្ងាយយ៉ាងនេះតើវាដូចជាជើងមុខដែរឬទេអូប្រហែលជាដូចគ្នាហើយព្រោះពេលដែលខ្ញុំចង់មកអាមេរិកនេះគឺតាមមួយផ្លែតសោះក៏ជួបនឹងសាលីតែម្ដងខ្ញុំដូចជាគិតមិនយល់សោះថាតើពេលនេះលោកជាកិញឬមួយក៏ជាវិស្វករស្លាប់ហើយសាលីគឺនាងនៅតែមិនយល់ហើយមិនជឿខ្ញុំទៀតមែនទេតើខ្ញុំមានសមត្ថភាពឯណាទៅធ្វើជាកិញកាត់នោះបើគ្រាន់តែវាគ្នាជាមួយចៅវាដាក់ខ្ញុំចង់ស្លាប់ទៅហើយនោះបើលោកជាមនុស្សដែលខ្ញុំមើលខុសថ្ងៃក្រោយវាខ្លាយទៅជាអក្រក់វិញម្លេះខ្ញុំគ្មានភាពអ្វីដែលហៅថាសក្សានោះទេណាលោកសាលីវត្តជាចាប់ចង់ដៃនាងទៅជាប់សំដីនឹងនាងធ្វើឲ្យខ្ញុំបារម្ភណាស់តែយើងអាចដឹងបានទេថាថ្ងៃស្អែកនឹងមានអ្វីកើតឡើងនោះខ្ញុំសូមស្មោះថាបើថ្ងៃក្រោយយើងទាំងពីរជាសត្រូវនឹងគ្នាវិញវិជាសោកចិត្តបាត់ផ្នែកដែលចាញ់ឲ្យឆ្ងាយដែរតែខ្ញុំនឹងតាមរកលោកបើលោកអក្រក់មែននោះព្រះអើយកុំអាលវាយស្មានបែបនេះអីវាមិនល្អទេយើងជាមិត្តរាប់រយឆ្នាំណាស់សាលីស្រស់ស្រីសាយតៃតៃតែខ្ញុំនិយាយការជើងឲ្យហើយទេតាលោកវិជាលោកមានការពិចារណាច្រើនណាស់មុននឹងធ្វើអ្វីមួយលោកត្រូវគិតពីកតញ្ញូនិងសង្គមជាតិជានិច្ចណាអូខ្ញុំមិននឹកស្មានថាសាលីមានគំនិតដូចខ្ញុំដែរទេតាដាបណ្ដានាយបណ្ដាស្រាប់តែនាងត្រូវទឹកងក់ព្រោះនៅពីខាងមុខនាងគឺនិមិត្តដែលដេកជាប់នឹងមាត់ទឹកកងអន្តៈខ្លានៅខាងមុខគេមានខ្សែកស្គួយនាងសំឡឹងគេដឹកដូចដូចក្នុងចិត្តពេលដែលវិជានិងសាលីដែលចាញ់ផុតកំឡោះយើងលុតចូលទៅក្នុងទឹកប្រងបែកពពុះសំពងបើស្អប់ហើយហេតុអីក៏ចាំមកបញ្ឈឺទៀតតាំងពីថ្ងៃដែលនាងបានជួបជាមួយនិមិត្តនៅឯមាត់សមុទ្រមកស្រីតូចតងវងយើងនាងម្នាក់បានឃើញមុខគេម្ដងណាទេជួនកាលនាងទៅជួយចាំគេនៅខាងមុខសាលាដែលគេរៀនតែនៅទីសូនឈឹងដដាវិជាទៅតែឃ្លាតទៅឥឡូវនិមិត្តបានសូនទៀតស្រីនាងគិតដល់គេចនិចតែពេលវេលាមិនអាចកំណត់ឲ្យនាងបានទេបងនិមិត្តអូនមិនអាចប្រាប់ថាអូនគឺជាសារិការបស់បងនោះទេព្រោះអូននៅមានរឿងជាច្រើនដែលត្រូវដោះស្រាយមិនទាន់រួចឲ្យអូនសំទោសទៅចុះជីវិតគ្រួសាររបស់អូនជួបតែការលំបាកជារៀងរហូតមកទីបញ្ចប់គឺមានតែរូបអូននេះហើយដែលគេត្រូវតាមបំផ្លាញឲ្យដាច់ទាំងឫសទៀតអូនដឹងខ្លួនថាពេលនេះជីវិតរបស់អូនគឺកំពុងតែស្ថិតនៅក្នុងរណ្ដៅមច្ចុរាជសូមបងអនុគ្រោះឲ្យអូនផងចាំពេលណាដែលភារកិច្ចរបស់អូនត្រូវបានបញ្ចប់អូននឹងព្រះភិរុនបានមកឲ្យចុះមកយ៉ាងខ្លាំងមួយសន្ទុះធំទៅហើយនៅតែមិនទាន់រៀងទៀតមាននវីនាងនៅតែឈរមិនដឹងខ្លួនឡើងទៅទឹកជោអស់ទៅហើយតែពេលដែលគ្មានដំណក់ទឹកធ្លាក់មក
ើទៅស្រីអ្នកភ្នាក់ខ្លួនប្រពេននេះភ្លៀងកំពុងតែខ្លាំងនិមិត្តឈរខ្លួនទឹកទឹកជោដៃកាន់ឆាប់បាំងឲ្យនាងជាប់ខ្ញុំឃើញនាងឈរនៅទីនេះជាយូរមកហើយនាងនៅចាំមិត្តប្រុសរបស់នាងឬយល់ល្អគួរតែខ្ចីខាត់របស់ខ្ញុំតើនៅឈរយូរយ៉ាងនេះវាអាចបណ្ដាលឲ្យទៅជាគ្រុនណាស្រស់ស្រីយកដៃបោះទឹកចេញពីមុខហើយអបទ្រង់ជាប់ដោយសារការរងាទៅតែពេលនេះទេដែលនាងបានដឹងថារងាចេញពីក្នុងពោះមកស្រីសម្លឹងទៅគេដែលនៅឈរហាភ្លៀងទាំងវិចារទៅកាន់គេថាលោកម៉េចក៏មិនចូលមកជ្រកភ្លៀងក្នុងឆាតមកខ្ញុំមិនប្រកាន់ទេថ្ងៃនេះបែបភ្លៀងមិនរាំងទេមើលទៅព្រោះយើងនិយាយគ្នាបានពីរោះណាស់លោកនិយាយពិតជាត្រូវហើយតែចិត្តរបស់ខ្ញុំវាមិនទៀងទាត់ទេជួនដូចជាទឹករលកអញ្ចឹងម្ដងបោកតិចម្ដងបោកខ្លាំងវាមិនទៀងសោះឡើយខ្ញុំដើរបាំងឆ័ត្រពីអ្នកនាងយ៉ាងនេះមិនខ្លាចសង្សារប្រចាំទេឬពេលដែលខ្ញុំដើរជាមួយប្រុសម្នាក់ទៀតខ្ញុំយល់ថាប្រុសនោះគឺជាចំណៃអារម្មណ៍របស់ខ្ញុំអ្នកកំឡោះកំហកកាត់ផ្ដាស់ណាស់នាងនិយាយនេះដូចជាចិត្តរបស់នាងវាហោះហើរទាន់សម័យពេកហើយខ្ញុំមិននឹកស្មានថានាងជាស្រីប្រភេទនេះសោះដូចខ្ញុំបានជម្រាបលោកហើយទេតាថាចិត្តខ្ញុំដូចទឹករលកនោះឯងមិនក៏លោកស្ដាប់មិនយល់និមិត្តបិទឆាត់វឹបគេឈរសម្លឹងគ្នាទៅមកដោយម្នាក់ម្នាក់ចង់ឈ្នះរៀងៗខ្លួននិមិត្តបន្លឺឡើងមុនខ្ញុំយល់ថានាងដូចជាសង្សាររបស់ខ្ញុំណាស់បានជាខ្ញុំចេះតែទប់ចិត្តកុំអីតែនាងគ្មានចិត្តជាកូនខ្មែរទេនាងចិត្តទុកប្រុសប្រុសជាចំណៃអារម្មណ៍ទាំងអស់ខ្ញុំមិនដែលឃើញទេពលហើយនរៈដែលចេញទៅវិញបានប្រហែលជា50ម៉ែត្រអ្នកក្រឡេកមកក្រោយឃើញសាលីនៅឈរនឹងថ្កល់ដដាគេក៏ដើរត្រឡប់មកវិញទាំងបោះពាក្យថានាងនៅឈរចាំអីទៀតឬមកក៏ចង់ទៅរកគេដល់កន្លែងក៏បានដែរខ្ញុំធានាជូននាងទៅយកបន្តិចចុះតែឥឡូវនេះខ្ញុំដើររួចទេស្ពឹកដៃជើងអស់ទៅហើយតើលោកអាចបីខ្ញុំទៅរួចទេនិមិត្តបាក់ផ្នែកធំធំថាម៉េចគេភ្លាត់មាត់រួចហើយក៏យកដៃទាំងពីរចន់ក្បាលជង្គង់សម្លឹងមើលទៅនាងដែលកំពុងតែឈរអបដៃញាក់ទៅត្រូវមិនមកអង្គយូគេក៏ចាប់បីនាងឡើងទៅលើអូតែលវិញលោកនាំខ្ញុំទៅណាណាក្រៃនាំនាងទៅជួបសង្សាររបស់នាងឬតែមកដល់បន្ទប់គេបោះនាងទៅលើក្រែស្រីនៅស្ងៀមបែបជារិះគិតថាតើបន្តិចទៀតនាងត្រូវធ្វើស្អីមាននវីនាងដឹងថានិមិត្តកំពុងតែឈរអបដៃនៅចិត្តបង្កាយស្រាប់តែរហ័សដោយប្រូនគេចាប់នាងសង្គ្រប់ពីលើជាប់បន្ទាប់មកច្រមុះដល់កំហូចហក់មកដល់ផែនថ្ពាល់របស់នាងរុចជាស្រេចស្រីតូចភ្លាត់ចំណាប់និមិត្តស្រង់ខ្លិនយ៉ាងញាប់គេទាំងពីរត្រូវប្រមេលធ្លាក់ពីលើពូកមួយចាប់មួយរើមានអីដោយគេបោកចំបាប់នៅលើសង្វៀនអញ្ចឹងនាងតូចមិនស្ដីខ្លួនជាស្រីត្រូវនិមិត្តចាប់ធ្វើបាបយ៉ាងនេះអីក៏កំឡាញ់ម្ល៉េះស្មានតែខ្ញុំនឹងវាអន់ជាងវិជ្ជាណាស់ទៅក្មេងមិនពិតតែមិនឲ្យចាញ់សង្សារយ៉ាងទេសាលីយកដៃស្ទាបពណ៌ឡើងក្រហមថោកទៀបណាស់កំដៀលណាស់ស្រីពូកែយ៉ាងណាក៏គង់តានៅចាញ់ប្រុសប្រុសដែរនៅណាមិនល្បីថានិមិត្តនេះឃើញស្រីដូចឃើញនំចំណីយ៉ាងដូច្នោះដែរតែលោកយល់ច្រឡំហើយសាលីវាមិនមែនដូចជាលោកស្មាននោះទេគឺជាដៃថែបដែលទៅនឹងលុតរួចមានកម្ដៅរាប់មិនអង្សានិងមានទម្ងន់រាប់តោនបើប៉ះវាចំណេញតែគ្រោះថ្នាក់ប៉ុណ្ណោះបើសិនណាជាលោកល្មោបស្រីណាស់ហើយខ្វះលុយជួលស្រីកំដរគួរតែទិញរូបតុក្កតាមកដេកមើលតើចាប់វិចារនាងលោកទៅតាមមកអួតភ្លាមអ្នកកំឡោះភ័យបន្តិចទេគេស្រែកហៅនាងសាលីនាងឈកទៀតយប់ហើយនាងចង់ទៅណានិមិត្តសុទ្ធទៅតាមតែស្រមោលនាងបាត់សូនតែនាងទៅណាយប់ជ្រៅណាស់ទៅហើយនរៈឆ្លែកឆ្លាររកនាងតែមិនឃើញសោះគេទះក្បាលខ្លួនឯងគ្រាន់តែលេងផងមិនបានចំណែកសាលីវិញនាងកំពុងបន្ទាបខ្លួនយ៉ាងស្រាលនៅក្បែរបង្អួចចិត្តនោះនៅក្នុងបន្ទប់មួយស្រីចំណាស់ម្នាក់តែស៊ីវិល័យណាស់អង្គុយគាត់អន្តៈខ្លានិយាយភាសាសៀមជាមួយប្រុសវ័យកណ្ដាល3នាក់ពួកឯងធ្វើការគ្មានបានការសោះឬមួយក៏ទឹកលុយយើងវាមិនដល់ជំនាញភាសាលោកស្រីមិនមែនអញ្ចឹងទេតែរាវរកវាមិនទាន់ឃើញឬមានដំណឹងអ្វីសោះផែនការរបស់ឯងធ្វើស្អាតណាស់តែគឺមកពីពួកឯងធ្វើឲ្យផែនការរបស់ឯងនោះវារលាយអស់
តានេះក៏មកពីអ្នកប្រវត្តិជាដែរណាលោកស្រីលោកស្រីបើផ្នែកធំធំសង្គ្រឹតថ្មិញចំណែកសាលីឯណោះបិញយ៉ាងបាច់ញើសជោថ្ងាអាកូននេះវាធ្វើអញអត់មិនបានហើយដាក់ផែនការអីរលែងហ្នឹងតែខ្ញុំជឿថាអ្នកប្រុសឆ្លាតណាស់នេះប្រហែលជាការសាកល្បងរបស់គាត់ដើម្បីឈ្មោះទៅរកជោគជ័យឲ្យលោកស្រីបើប៉ិតដូចជាពួកឯងថាមែននោះអញមិនខកចិត្តទេអញ្ចឹងមើលតើឯងមានយោបល់អីដែរ